បើនិយាយពីទូនាទីរបស់ចិត្តគឺវាគិតហើយវារត់ទៅរកអារម្មណ៍មិនទេបើយើងបដោយឲ្យវារត់ផ្ដេសផ្ដាស់ចិត្តរបស់យើងវាមានបញ្ហាអញ្ចឹងដែលយើងរវាយច្រើនហ្នឹងដោយសារយើងមិនដែលហាត់ពុតលួតដំកុំឲ្យវាចេះតែដើរទៅគិតរឿងនេះតិចរឿងនោះតិចរឿងអ្នកនេះនិយាយអក្រក់បន្តិចរឿងអ្នកនេះចេះអ្នកនោះចោះដែលយើងបដោយវាទៅច្រើនពេកអានោះឧបមាដូចជាយើងបដោយឲ្យកូនដើរលេងជ្រុលហើយយើងហៅវាឲ្យមកផ្ទះវាមិនងាយចង់មកដោយសារវាដើរទៅវាសបាយយ៉ាងណាចិត្តរបស់យើងអញ្ចឹងដែរវាតើយើងទម្លាប់ឧទាហរណ៍ថាបើវាគិតរឿងផ្ដេសផ្ដាស់នេះចេះនោះចុះវានាំឲ្យក្តៅក្រហាយចិត្តទៅមានស្មារតីកំណត់ដឹងថាអូអាត្មាអញទៅគិតរឿងខាងក្រៅហើយចិត្តរបស់អញទៅនៅផ្ទះគេហើយខ្លាយជាចិត្តអនាថាហើយចេញពីមួយចូលមួយចេញពីមួយចូលមួយវារវើរវាយច្រើនហើយអញ្ចឹងស្មារតីកំណត់ដឹងចាប់បានដូចបលិសអញ្ចឹងហើយទាញវាត្រឡប់មកវិញមកនៅនឹងកាយនេះបើនៅក្នុងសតិប្បដ្ឋានសូត្រឲ្យកំណត់ដឹងពីអរិយាបថដែលខ្លួនឯងកំពុងដេកដើរឈរអង្គុយនិយាយស្ដីហូបចុកបុកទាពីអីហ្នឹងឲ្យស្មារតីមកនៅនឹងខ្លួនហ្នឹងឲ្យបានច្រើនជាងរត់ទៅនៅផ្ទះគេរឿងអ្នកដតីមើល Facebook មើល new feed ចូល group នេះចូល group នោះច្រើនពេកអាហ្នឹងអាចធ្វើឲ្យចិត្តរវើរវាយហើយអញ្ចឹងការកំណត់ពេលវេលាសម្រាប់ទទួលយកនៅអារម្មណ៍ខាងក្រៅហ្នឹងសំខាន់ណាកុំឲ្យជ្រុលមើលក៏កុំឲ្យមើលជ្រុលចូល group ទីងតឹងហ្នឹងក៏កុំឲ្យហួសហេតុពេក group ណាអត់បានការអត់ប្រយោជន៍ leave ចោលទៅ mute ចោលទៅទុកទៅ group ដែលសំខាន់សម្រាប់ជីវិតរបស់យើងគ្រួសារការងារអីចឹងទៅហើយតើយកចិត្តហ្នឹងមកនៅនឹងអារម្មណ៍នាំឲ្យជ្រះថ្លាសប្បាយឧទាហរណ៍ថានឹកដល់គុណពុកម៉ែនឹកដល់គុណប្រតនត្រ័យនឹកដល់អំពើល្អដែលខ្លួនបានធ្វើហើយនឹកដល់អារម្មណ៍ដែលធ្វើឲ្យចិត្តរបស់យើងនឹងវាស្រស់ណាវាអត់សូវក្តៅក្រហល់ក្រហាយនឹកដល់ធម៌ទៅអាចអានសៀវភៅធម៌អប់រំចិត្តស្ដាប់ការអប់រំទូមានស្ដាប់ការបង្ហាត់បង្រៀនបង្កើនចំណេះដឹងបើខ្សែគប់ជាមួយនឹងអ្នកដែលមានសន្តានចិត្តល្អ accept friend អីក៏ប្រយ័ត្នប្រយែងគុំសូវចេះគុំសូវជួយចិត្តមើលរឿងក្តៅក្រហល់ក្រហាយគេជេរបចោគ្នាអីមិនចេះចុះអីអូចហួសហេតុពេកនិយាយចឹងមិនមែនបានន័យថាហាមមិនឲ្យមើលទេប៉ុន្តែប្រយ័ត្នប្រយែងពីព្រោះអារម្មណ៍នឹងឯងវាមកតាក់ចិត្តរបស់យើងឲ្យរត់ទៅហើយបើយើងបដោយចិត្តច្រើនទៅការទុកហើយធានាចឹងហ្មងចឹងបានតលហ៊ានទាញចិត្តមកវិញអារម្មណ៍នឹងដូចអាហារអញ្ចឹងបើយើងហូបផ្ដេសផ្ដាស់ទៅកាយរបស់យើងឈឺហើយអាហារមានជាតិគីមីហូបច្រើនពេកហើយហូបហើយអត់ជួយចលនាអីអញ្ចឹងទៅឈឺយ៉ាងណាចិត្តរបស់យើងនឹងតែហូបតែគិតរឿងផ្ដេសផ្ដាស់តិចឈឺចិត្តដែរអញ្ចឹងវាតតែយើងរៀនរើសយកអារម្មណ៍ដែលធ្វើឲ្យចិត្តរបស់យើងសប្បាយរីករាយជ្រះថ្លាឧទាហរណ៍ខ្សែគប់ជាមួយនឹងកល្យាណមិត្តឧទាហរណ៍ថាស្ដាប់ធម៌ពិចារណាធម៌នឹកដល់សេចក្តីល្អគុណធម៌របស់យើងក្តីត្រេកអរនឹងសេចក្តីល្អរបស់អ្នកដទៃឃើញគេមានឃើញគេបានឃើញគេល្អអញ្ចឹងក៏ជ្រះថ្លាទៅហើយពិចារណានៅក្នុងសង្ខារមិនទៀងទាត់ប្រែប្រួលមិនថិតថេរមិនអាចបង្គាប់បញ្ជាបាននឹកឃើញថាជីវិតនឹងគឺអញ្ចឹងមានធម៌នៅក្នុងខ្លួនមានបញ្ញានៅក្នុងខ្លួនធ្វើឲ្យចិត្តហ្នឹងមិនទន់ជ្រាយមិនចាញ់ច្រាបរឿងទេហើយមានពេលអប់រំសមាធិចម្រើនភាពស្ងប់ស្ងាត់នៅក្នុងចិត្តទៅទាញចិត្តទាញអារម្មណ៍ហ្នឹងឲ្យវាមកនៅខ្លួនហ្នឹងខ្មែរយើងជួយចិត្តប្រើថាអារម្មណ៍ទាញចិត្តឲ្យមកនៅនឹងខ្លួនឲ្យវាតោងយកអារម្មណ៍ដែលនាំឲ្យចិត្តជ្រះថ្លានឹងយើងមិនសូវរវើរវាយច្រើនហើយយើងបានសេចក្តីស្ងប់ច្រើន
ផ្លូវចិត្តរបស់យើងវាមានអតិពលពីរឿងខាងក្រៅដូចថាមនុស្សនៅជុំវិញខ្លួនបញ្ហាដែលកើតឡើងក្នុងជីវិតការបែកបាក់ព្រាត់ប្រាសបញ្ហាលុយកាក់កូនចៅឬក៏គ្រោះថ្នាក់ឧបទ្ទវហេតុណាមួយដែលកើតឡើងវាដាក់សម្ពាធមកលើផ្លូវចិត្តយើងអ្នកខ្លះបាក់ធ្លាក់ក្រឹបតែម្ដងងើបលែងចង់រួចរហូតដល់គិតខ្លីទៅទៀតក៏មានដែរបើអតិពលដែលខ្លាំងមកលើផ្លូវចិត្តរបស់យើងគឺអាការសន្សំឧបនិស្ស័យរឿយឧទាហរណ៍ថាអ្នកនឹងជួយចិត្តតូចចិត្តអន់ចិត្តបបាក់ចិត្តគិតច្រើនដំបូងឡើយវាអត់អីទេវានៅអាចទប់ទល់បានប៉ុន្តែយូរទៅវាធ្ងន់ទៅដូចយើងសំលុយក្នុងធនាគារយូរខ្លាយទៅជាមហាសេដ្ឋីមួម៉ៅមហាសេដ្ឋីខឹងមហាសេដ្ឋីគិតច្រើនវាដោយសារយើងសំយូរទៅវាធ្ងន់វាមកសន្ធិដ្ឋនៅក្នុងចិត្តយើងឬក៏រឿងដែលកើតឡើងក្នុងគ្រួសារប្តីប្រពន្ធឆ្លោះប្រកែកកូនមិនស្ដាប់ប្រកបមួម៉ៅក្តៅក្រហាយរឿងហ្នឹងវាដដែលទៅក៏វាធ្វើឲ្យប៉ះពាល់ផ្លូវចិត្តនឹងខ្លាំងដែរនៅក្នុងធម៌លោកហៅបកតោបនិស្សយបច្ច័យអាការរស់នៅជាប្រចាំថ្ងៃហ្នឹងក៏វាមានឥទ្ធិពលលើផ្លូវចិត្តយើងខ្លាំងណាស់អញ្ចឹងតើយើងរៀនដោះស្រាយរឿងខាងក្រៅយើងជួបយើងដោះស្រាយទៅហើយរឿងណាហួសហើយក៏ហួសហើយទៅហើយរឿងណាដែលមិនទាន់មកដល់ចាំស្អែកចាំជួបរៀបចំធ្វើកិច្ចការងារណាឲ្យដែលត្រូវធ្វើក្នុងថ្ងៃហ្នឹងធ្វើឲ្យហើយទៅហើយយើងមិនអាចកែរឿងខាងក្រៅបានទាំងស្រុងទេយ៉ាងឧទាហរណ៍ថាបើយើងនិយាយណែនាំប្រាប់គេកុំឲ្យយើង expect សង្ឃឹមថាគេធ្វើតាមចិត្តអញចង់ត្រូវតែធ្វើតាមអញថា 100% កាលណាយើងសង្ឃឹម 100% អញ្ចឹងពេលរឿងនឹងវាមិនបានពេលគេមិនធ្វើតាមចិត្តយើងទៅវាកើតទុក្ខខ្លាំងអញ្ចឹងរឿងធម្មជាតិខាងក្រៅយើងមានតែសម្របសម្រួលផ្លូវចិត្តយើងនៅតែថានៅតែស្ដីនៅតែប្រាប់ណែនាំបើនិយាយពីដើមឈើបន្លែវិញយើងនៅតែស្រោចទឹកនៅតែចាក់ជីអញ្ចឹងដាក់ជីអញ្ចឹងប៉ុន្តែយើងមិនអាចសង្ឃឹមថាដើមស្វាយនឹងត្រូវតែផលិតផ្លែឲ្យបាន10តោនអាហ្នឹងយើងមិនអាចសង្ឃឹមអញ្ចឹងបានទេវាមានហេតុគ្រប់គ្រាន់វាបានច្រើនទៅភ្លៀងគ្រប់គ្រាន់មានទឹកទៅបានផលច្រើនបើអត់ទៅក៏វាផលតិចអញ្ចឹងទៅអញ្ចឹងវាមានហេតុរបស់វាអញ្ចឹងផ្លូវចិត្តរបស់យើងអាច adjust អាចសម្របសម្រួលនឹងរឿងខាងក្រៅបានហើយតើយើងថែរក្សាសុខភាពខាងក្នុងខ្លួនយើងដែរទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តញ៉ាំគេងហាត់ប្រាណមានពេលសម្រានកុំឲ្យធ្វើការងារហួសហេតុយើងដូចថាធ្វើបាបខ្លួនឯងហ្នឹងដូចថាវាបាក់ទាំងផ្លូវកាយវាបាក់ទាំងផ្លូវចិត្តវាប្រទាញគ្នាហើយមានពេលសម្រាប់គ្រួសារប្តីប្រពន្ធកូនចៅមានទំនាក់ទំនងល្អជាមួយបងប្អូនយើងមិនដូចថាមិនមានភាពរកម្មរកុសផ្លូវចិត្តនឹងទេយើងធ្វើម៉េចចេះអត់ឱនយោគយល់កុំឲ្យប្រកាន់ខ្លាំងម្ដាយពុកភាគខ្លះហ្នឹងក៏មានបញ្ហាផ្លូវចិត្តដោយសារកូនណាកូនខ្លះក៏មានបញ្ហាផ្លូវចិត្តដោយសារឪពុកម្ដាយដែរដោយសារយើងមិនបានរក្សាទំនាក់ទំនងហ្នឹងឲ្យកក់ក្ដៅវាទៅជារឿងមួម៉ៅរឿងល្អូរទាំច្រើនវាធ្វើឲ្យចិត្តហ្នឹងវាអត់សុបាយតែអត់សុបាយយូរទៅកើតជាបញ្ហាដែរហើយយើងរៀនពិចារណាអប់រំផ្លូវចិត្តខ្លួនឯងមានខន្តីមានអត់ធន់មានអត់ឱនអធ្យាស្រ័យមានសតិតាមដានគ្រប់គ្រងចិត្តហ្នឹងបើវាដើរផ្លូវត្រូវក៏ជួយជំរុញឲ្យវាដើរក្នុងផ្លូវត្រូវគិតរឿងល្អធ្វើបុណ្យធ្វើកុសលចេះត្រេកអរជាមួយនឹងជោគជ័យអ្នកដទៃ
ចេះជួយសង្គ្រោះអីចឹងដឹងថាអូចិត្តនឹងល្អអញ្ចឹងជំរុញឲ្យវាទៅល្អបានបើវាមូម៉ៅខឹងស្អប់គុំគួនក៏យើងដឹងថាអូចិត្តនឹងមិនល្អមូម៉ៅចំណែននឹងទៀតសិតតែក្រុមពួកចៅបៈពួកបិសាចមកលួចប្លន់សេចក្តីសុខពីយើងអញ្ចឹងស្មារតីហ្នឹងទៅតាមមើលក្រុមល្អមិត្តភក្តិល្អនឹងក្រុមបៈពួកចៅហ្នឹងអញ្ចឹងយើងដេញពួកចៅហ្នឹងឲ្យមានបញ្ញាទៅជាមួយដូចថាបើខឹងក៏មិនផ្លែទៅក៏ខឹងអីខឹងទៅវាក្តៅទៅខ្លួនឯងមនុស្សហ្នឹងអញ្ចឹងមិនកុំប្រកាន់គាត់អីអូកុំចំណែនគេអីបនរបស់គេទេគេបានមកអញ្ចឹងអបអូសាទេសាទរគេវិញហើយបញ្ញាមកពយល់ខ្លួនឯងមិនឲ្យកើតទុកអញ្ចឹងហើយរឿងណាហួសហើយជារឿងមិនល្អតែចាត់ទុកថាជាផលបាបតែយើងទៅមុខទៀតមិនទេអន្តាយសម្រាមសម្រាមច្រើនណាអញ្ចឹងយើងអត់សូវមានសម្ពាធផ្លូវចិត្តទេយើងរៀនទទួលស្គាល់ការពិតថាបើរឿងវាអញ្ចឹងឲ្យដោះស្រាយឲ្យទៅបន្តិចម្ដងបើមនុស្សហ្នឹងតែអញ្ចឹងខ្ញុំប្រឹងជួយក្នុងនាមជាម៉ែជាឪជាបងហ្នឹងខ្ញុំជួយអស់ប៉ុណ្ណឹងហើយគាត់មានឧបនិស្ស័យរបស់គាត់ខ្ញុំមិនអាចទាញមកបានទេអញ្ចឹងយើងស្វែងយល់អំពីដំណើរនៃធម្មជាតិទៅយើងអត់សូវបខំឲ្យគេតាមយើងទាំងអស់អត់សូវបខំឲ្យរឿងត្រូវតាមចិត្តយើងទេយើងរៀនមានបញ្ញាស្វែងយល់ទៅយើងស្រាលពីសេចក្តីទុក្ខ